កូនស្រីកូនប្រុសខ្ញុំតែងតែសួរខ្ញុំថាហេតុអីម៉ាក់ខ្ញុំត្រូវធ្វើការងារហួររហូតហេតុអីអត់មានពេលសម្រាកខ្ញុំតបទៅគាត់វិញថាកូនជីវិតមនុស្សយើងណាបើសិនជាយើងគ្មានការខិតខំប្រឹងប្រែងបើសិនជាយើងមិនតស៊ូទេកូនកុំសង្ឃឹមថានៅថ្ងៃក្រោយនៅថ្ងៃមុខកូនរស់ស្រួលអញ្ចឹងតន់កូននៅក្មេងខំប្រឹងទៅកូននេះគឺជាដំបូន្មានដែលខ្ញុំតែងតែនិយាយប្រាប់កូនជារៀងរាល់ថ្ងៃចាឲ្យកូនចាឧស្សាហ៍ព្យាយាមមិនថាតាក់ទងជាមួយនឹងការងារផ្ទះតាក់ទងជាមួយនឹងការសិក្សាយូរទៅពួកគាត់ទាំងពីរនាក់នេះបងប្អូនចាចេះរៀបចំផ្ទះតាំងពីគាត់អាយុ2ឆ្នាំមកម៉េះចា2ឆ្នាំកន្លះអូនមង្គលវិញគឺ2ឆ្នាំកន្លះអឺចាយសួស្ដីវិញអឺនិយាយពីថាគាត់ចាជាក្មេងម្នាក់ដែរអាចនិយាយបានថាឧស្សាហ៍ខ្លាំងចាអូនសួស្ដីចាជារៀងរាល់ថ្ងៃគាត់តែងតែមកដល់ផ្ទះជួយកិច្ចការងារម៉ាក់ម៉ាក់ប៉ុន្តែប៉ុណ្ណោះទេសម្រាប់កិច្ចការផ្ទះកិច្ចការសាលារបស់គាត់ណានៅពេលដែលគាត់ចេញពីសាលាមកគឺម៉ាក់អត់ដែលប្រាប់សំបីតែម្ដងអូនសួស្ដីចាគឺគាត់យកចិត្តទុកដាក់ទៅលើការសិក្សាហើយលទ្ធផលនៃការសិក្សារបស់គាត់ក៏ទទួលបានលទ្ធផលល្អផងដែរបងប្អូនចង់ប្រាប់ថាទាន់ពួកគាត់នៅក្មេងគេហៅថាអឺដំដែកទាន់នៅក្តៅចាដំដែកទាន់នៅក្តៅក្មេងនៅតូចចេះប្រៅឆាប់ចាំឆាប់យល់ឆាប់ស្ដាប់បានចាក្មេងនៅតូចចេះយើងប្រាប់ពីតូចចឹងទៅចាពួកគាត់អត់មានអីតវ៉ាជាមួយនឹងយើងអីអញ្ចឹងណាបងប្អូនដឹងតែពីធ្វើជាគេប្រៀបបីដូចជាថាក្មេងគឺជាក្រដាសសដែលយើងអាចប្រាប់ណែនាំគាត់បានលឿនហើយលទ្ធផលរបស់គាត់ក៏លឿនដែរបងប្អូនត្រូវចាំថាមនុស្សយើងដែលពេលធំពេញកន្លោះពេញកល្មុំហើយគឺវាការគិតរៀងរៀងខ្លួននៅពេលណាដែលយើងនិយាយទៅវា feedback វាឡងមកវិញអីអញ្ចឹងណាបងប្អូននេះជាការ recommend របស់ខ្ញុំខ្ញុំតែងតែប្រាប់របស់កូនរបស់ខ្ញុំអត់ឲ្យពួកគាត់ទៅនេះទេមានការងារធ្វើចារៀងរាល់ថ្ងៃឈប់សម្រាកគឺព្រលឹមឡើងនេះគឺឲ្យពួកគាត់ជួយធ្វើការងារផ្ទះមិនថាបោះផ្ទះមិនថាជូតផ្ទះមិនថាដាំបាយមិនថាធ្វើម្ហូបមិនថាការរៀបចំទេគឺបរៀនពួកគាត់ទាំងអស់អញ្ចឹងណាបងប្អូនពីព្រោះបងប្អូនត្រូវចាំថាយើងជាឪពុកម្ដាយមិនអាចនៅជាមួយកូនរហូតបានទេចាយើងជាឪពុកម្ដាយមើលថែបានប៉ុន្តែមិនអាចមើលថែមួយជីវិតទេមិនថាកូនប្រុសមិនថាកូនស្រីគ្រប់ការងារផ្ទះការងារក្នុងផ្ទះការងារក្រៅផ្ទះគឺពួកគាត់ត្រូវតែចេះពួកគាត់ត្រូវតែឧស្សាហ៍ព្យាយាមក្មេងដែលឧស្សាហ៍ព្យាយាមភាគច្រើនលទ្ធផលជីវិតរបស់គាត់គឺយើងមិនចាំបាច់ពិបាកទៅថ្ងៃក្រោយណែនាំគាត់ទៅថ្ងៃក្រោយទេបើពីតូចហ្នឹងយើងអត់ប្រាប់យើងអត់ណែនាំអត់ស្ដីអត់ថាពេលធំឡើងបងប្អូនកុំបន្ទោសថាហេតុអីកូននិយាយអត់ស្ដាប់គ្នាហេតុអីបានកូនពិបាកសុខចិត្តពីក្មេងឆ្លោះជាមួយនឹងកូនពីក្មេងឲ្យហើយចាកុំឲ្យធំឡើងពិបាកឆ្លោះជាមួយគាត់នេះគឺជាកត្តាខ្លះខ្លះដែលនាំឲ្យកូនកូនរៀនបកែហើយស្ដាប់ដំបូន្មានរបស់ឪពុកម្ដាយបានល្អ។